thom khnyom prakatana hien khnyom mchach che krom nari salathor nei wat manisataram tek dai saharat amrek som krap thvai bangkom champuoh kun praratana trai tiang bai keu kun preah put preah thor preah song dael che ti peng ti ralak Nâng chia ti sạ ca rạ đỏ cung cua pra sa ọt đo ngọt đóm lờ lộ Xôm gra thoai bằng cung Prea kru Pro thiên Phút thịt cạc sơ ma cung Prea song tham ai sạ hạ rốt am rết Prea anu pro thiên Nâng prea thê ra nụ thê ra kru prea ong Đài cung nơi kru ទីស្ថានទាំងអស់ដោយសេចក្តីគោរពសក្ការៈដល់ពុំពួងសូមក្រាបប្រណិប័តចំពោះពុទ្ធបរិស័ទនៅគ្រប់មជ្ឈដ្ឋានទាំងអស់ទាំងទីចិត្តទីឆ្ងាយដោយសេចក្តីរាប់អាននិងដោយក្តីគោរពក្រុមនារីសិលធម៌នៃវត្តមនីស្តារាម របស់យើងខ្ញុំទាំងអស់គ្នាមានសទ្ធាជ្រះថ្លានិងសូមចូលរួមស្វាគមន៍ដោយតទៅសូមអនុមោទនីសាធុសូមអនុមោទនីបុណ្យសាធុបូជា ថ្ងៃដំប្រាំកើតនាចំណើនវិសាមាសាថ្ងៃដំប្រាំកើតនាចំណើនវិសាមាសា នឹងព្រះបន្ត្រាមនុស្សទេវតាទាំងឡាយអសម្បត្តិ
សូមអនុមោទនាបុណ្យសាធុបូជា